បងប្អូនជនរួមជាតិប្រិមិត្តរបស់ដៃខ្មែរ TV ជាទីស្រឡាញ់គ្រប់រាប់អានដ៏ជ្រាលជ្រៅជាទីបំផុតស្វាគមន៍ដោយភក្តីភាពសារជាថ្មីមកកាន់វេទិកាដៃខ្មែរ TV មុននោះបន្តិចខ្ញុំបានអាប់ដេតព័ត៌មានខ្លះៗពាក់ព័ន្ធទៅនឹងដំណើរតងនៃការចោះរុករោគនៅឧត្តមភក្តចក្រដែលផ្ទុកយោធិន2នាក់រហូតមកទល់នឹងសម័យថ្ងៃនេះយើង13ថ្ងៃទៅហើយដែលពុំទាន់បានទទួលដំណឹងអ្វីពិសាជាក់លាក់ប្រកាសពជាសុក្រិតនៅឡើយទេហើយក្នុងនោះទៀតសោតដូចដឹងស្រាប់អាកាសធាតុអត់អំណោយផលចំណែកនាយដំស្នីឥតស្រាត់ក៏លោកបានមានប្រសាសន៍ដើម្បីសរបញ្ជាក់និងឆ្លោះបញ្ចាំងនៅក្នុងថ្ងៃនេះដែរថាអាកាសធាតុភ្លៀងធ្លាក់វាអត់ឈប់ឈរហើយភូមិសាស្ត្រនឹងក៏លំបាកជាហេតុបច្ច័យនាំឲ្យคลายទៅជារឿងឧបសគ្គធំធេងណាស់សម្រាប់ការរុករោគនិងបញ្ជាទៅតាមសេណារីយ៉ូរបស់នាយដំស្នីណាហើយភូមិសាស្ត្រក៏ពិបាកវាពិបាកហើយឧបសគ្គដ៏ធំបំផុតសម្រាប់ការរុករោគឧត្តមភក្តចៈអ្នកបើកបរដែលបាត់ខ្លួនចន្លោះថ្មដាអូសោមនឹងបើជាតលហើយក៏ស្ដាប់តាមបងប្អូនប្រជាប្រដ្ឋមួយចំនួនអានេះខ្ញុំសូមនិយាយជាប្រយោលណាបងប្អូនខ្លះក៏ថាលឺសូបក្រាំងចឹងទៅបងប្អូនខ្លះលឺសូបប្រោកចឹងទៅម្ល៉េះហើយខ្ញុំអត់យកមកផ្សាយណាហើយបងប្អូនខ្លះអត់ដឹងទេឮតាមគ្នាដូចថានៅម្ដុំណាភ្នំសុពណ៌តំពួរអញ្ចឹងណានេះយើងហៅភ្នំអីតំពួរបាទដល់ពេលអញ្ចឹងទៅថានឮដែរសួរឡើងសួរចុះអត់ច្បាស់ទេអញ្ចឹងខ្ញុំអត់ផ្សាយពោះមិនចង់ឲ្យបង្វែងដានតែមិនចង់ឲ្យបង្វែងដានទប់កោដៅជាក់លាក់ច្បាស់លាស់នេះឲ្យអ្នកមានសមត្ថកិច្ចជាពិសេសកម្លាំងកងវិរៈសេនាតូចធំបងប្អូនប្រជាការពាររួមជាតិយើងដោយជោងទៅតាមប្រសាសន៍របស់នាយដំស្នីឥតស្រាប់ដែលលោកបានលើកឡើងក្នុងថ្ងៃនេះគឺថាតាំងពីព្រលឹមទល់ប្រលប់មកទល់នឹងអានេះក៏នៅតែភ្លៀងគ្របដណ្ដប់នៅលើភ្នំដែរជាទូទៅភ្នំសំកោះភ្នំខ្មោចនៅចន្លោះអូសោមថ្មដាហ្នឹងខ្ញុំទៅតែត្រឡប់មកវិញទេថ្ងៃនេះយើងគិតទៅចិត្តដល់ជាដែនថៃណាព្រមបទល់បំណាច់ថាខ្ញុំរុករោគតាមផ្លូវជាតិហ្នឹងគឺដោយតែបងប្អូនថាមខុសទេណារុករោគស្អីឃើញតែជីះឡានតាមផ្លូវជាតិម៉េចប្រងឲ្យខ្ញុំនឹងជីះឡានចូលភ្នំសំកោះភ្នំខ្មោចឬម៉េចតួនាទីភារៈរបស់ខ្ញុំចាំត្រងយកព័ត៌មានចាំផ្ដិតយកនៅទាំងទស្សនវិជ្ជាភាពឬក៏ព័ត៌មានដែលបានមកគឺផ្លូវវាអត់មានច្រកចេញច្រើនទេតែកាលណាដឹងឮហើយដឹកជញ្ជូនតាមបឋមភក្តចៈឬក៏ឡានសេរ៉ែន Ambulance Emergency របស់ពេទ្យគឺយើងដឹង
ហើយធម្មតាតកណារកឃើញគឺព័ត៌មានបានពីក្នុងមកបញ្ជូនមកទីស្នាក់ការបញ្ជូនមកទីស្នាក់ការស្នាក់ការបញ្ជូនទៅសេណារីយ៉ូព័ត៌មានផ្សព្វផ្សាយយើងដឹងលឺទាំងអស់គ្នាម៉េចឬក៏ប្រងឲ្យខ្ញុំនឹងជីឡានចូលទៅក្នុងភ្នំខ្មោចអស់លោកអ្នកកមិនខ្ញុំសោកស្ដាយណាស់ដែលអស់លោកអត់ប្រើបញ្ញាដែលអស់លោកមកទើសរង្គៀសអស់ពីថាខ្ញុំត្រពងញ៉ាមកថាខ្ញុំនឹងថតតដែលដែលអមកថាខ្ញុំនឹងជីកតែក្នុងឡាននិយាយតែក្នុងឡានធ្វើឯងដូចដឹងរឿងអីសពយ៉ាងអាមនុស្សគេរោនោះនៅខាងក្នុងនោះឯងនៅខាងក្រៅដឹងដែរអញ្ចឹងបានខ្ញុំថាអស់លោកមកចំនួនតូចខួរល្អមែនទែនតែមានធនធានមនុស្សដូចជាអស់លោកចេះប្រទេសជាតិអត់រុងរឿងទេអត់រីចម្រើនទេវាអាប់មុខអាប់យោះដោយសារតែបញ្ញាខ្លីនេះសំទោសដែលខ្ញុំនិយាយត្រង់ពួកគិតអត់បានវែងឆ្ងាយគិតអត់បានវែងឆ្ងាយខ្ញុំអង្គុយនិយាយនៅក្នុងរថយន្តវាមានហេតុផលរបស់ខ្ញុំនៅលើខ្នងភ្នំសឹងតរោពេលដែលថាឲ្យស្រានស្រាក់ក្របភ្លៀងមិនបានទេខ្ញុំអត់មានកន្លែងណាត្រូវអង្គុយបរិយាយទេតល់នេះឃើញទេមកក្នុងកន្លែងផ្ទះសំណាក់ឬក៏កន្លែងរីសតគេណាបានខ្ញុំមានពេលវេលាក្នុងកិច្ចការសន្តានីនៅក្នុងកិច្ចការបរិយាយបើខ្ញុំចេញទៅលើខ្នងភ្នំជីកកាត់1500ទៅអោធ្លាយទៅក្នុងចម្រាក់ជើងភ្នំសំកោភ្នំណែខ្មោចភ្នំអីអីផ្សេងផ្សេងទៀតរហូតដល់នោះថ្ងៃមិញជាមួយក្រុមការងារធ្លាយទទួលដែរណាមានច្រកមួយទៅថៃឡង់ច្រកមួយមកខាងសំឡូតខ្ញុំជីកទៅដល់សឹងលុតសាំងបាទហេតុអីតាមដានសង្វាក់នៃពលដំណឹងឬក៏ដំណឹងពាក់ព័ន្ធទៅនឹងរឿងអូថំភកចៈដែលខ្ញុំដើរទៅនោះដែលខ្ញុំជីកទៅនោះគឺខ្ញុំដំណឹងសួរអ្នកនៅក្បែរដងផ្លូវអ្នកលក់ដូរនំចំណីត្រីសាច់ណាហាងតូចហាងធំអីចេះសួរទៅណាព្រោះយើងចង់ដឹងដោយហេតុថាពីថ្ងៃខ្ញុំមានតំណែងតំណងជាមួយគ្រូខ្មែរអីចឹងទៅខ្ញុំចង់ដឹងថារឿងនឹងវាយ៉ាងម៉េចហើយហើយអានេះខ្ញុំមិនមែនថានាំឲ្យបងប្អូនជឿទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចាំមើលថ្ងៃស្អែកនេះព្រោះតាមគ្រូកូម៉ាពេជ្រហ្នឹងគាត់ថាថ្ងៃស្អែក14នឹងរកឃើញហើយឲ្យទៅចុះទៅតាមអ្វីដែលគាត់បាននិយាយបើនៅខ្ញុំចុះទៅអត់កើតស្អែកក្រុមការងាររបស់ខ្ញុំទិសដៅឡើងទៅភ្នំខ្មោចទៀតហើយណាតែឡើងកណាអត់ទាន់ដឹងទេព្រោះក្រុមការងារអញ្ជើញឡើងមកពីខាងខេត្តច្រើនដែរហើយយើងមានអ្នកណាំចូលអញ្ចឹងបងប្អូនអាចរងចាំតាមដាននៅព្រឹត្តិការណ៍របស់ដៃខ្មែរ TV ជាមួយគ្នាទៀតយើងបន្តដំណើរទៅមុខជាមួយគ្នាទៀតដោយក្រមសីលធម៌និងវិជ្ជាជីវៈដូចថ្ងៃនេះក៏បងប្អូនឆានបសួរបងគេថាគេរកឃើញហើយមួយម៉ោងគេផុស1ម៉ោងគេផុស1ផុសតាដែរដែរហ្នឹងឃើញហើយអាចំណុចគោដៅដែរដែរហ្នឹងបាទរូបភាពដាក់ដែរដែរដែរវាមានរូបភាពល្អចឹងច្រើនបើខ្ញុំមិនដាក់ទៅនាំមកផលតែមានគេផុសហើយណាមានអ្នកនៅចិត្តដែល
បងបងវរៈការពារមេបជាការអញ្ចឹងទៅគាត់ថតពីលើថនភកចៈអញ្ចឹងទៅគាត់ផុសហើយទៅណាអញមានបងប្អូនគាត់បញ្ជូនវីដេអូមកឲ្យខ្ញុំដែរតែខ្ញុំអាចយកផុសកើតដោយសារអីវោវាចប់ copyright មិននិយាយត្រង់ត្រង់អញ្ចឹងទៅណារូបភាពវាមិនសូវអីទេអារូបហ្វិចទេបើថាវីដេអូ 100% នឹងតឹងឡើយណាអញ្ចឹងយើងផ្សាយតែរឿងប៉ិតខ្ញុំផ្សាយតែវីដេអូណាដែលខ្ញុំថតបានហើយខ្ញុំជិះទៅមកទៅមកទៅមករយៈពេល3ថ្ងៃ3យប់ណាឥឡូវចូលដល់យប់ទី4ឃើញទេហេតុអីក៏ខ្ញុំដកខ្លួនមិនចេញមិនផុតពីទឹកដីស្រុកវាលវែងដោយសារហេតុតែចង់បានព័ត៌មានហ្នឹងចង់ដឹងថាចាំមើលមើលតើអាចនឹងរកឃើញណាយោធិនទាំងពីរនាក់ដែលបានបាត់ខ្លួននៅក្នុងហេតុការធ្លាក់អធមភិកចៈហ្នឹងនៅពេលណាយើងតាមដានទាំងអស់គ្នាហើយបើអ្វីដែលខ្ញុំផ្សាយទៅក្រែងលោថាចេះតែនិយាយអញ្ចឹងបើនិយាយទៅវាខុសពីព័ត៌មានរបស់ក្រសួងការពារជាតិអាយដមបណិយុរដ្ឋមន្ត្រីក្រសួងការពារជាតិចេញឬមួយក៏ក្រសួងពាក់ព័ន្ធដែលជាសេនាធិការរដ្ឋាភិបាលចេញអាហ្នឹងចាំស្ដីថាចុះខ្ញុំព្រមទទួលណាពួកខ្ញុំតល់បានប្រភពព័ត៌មានច្បាស់ពីអង្គភាពក៏ដូចជាក្រសួងពាក់ព័ន្ធទើបខ្ញុំផ្សាយប៉ុន្តែអំបាយបន្លាយពាក្យដែលខ្ញុំជជែកដែលខ្ញុំនិយាយជាប្រធានបទខ្លះៗនៅលើឡានជិះតាមដងផ្លូវហ្នឹងខ្ញុំពំនាំយកនៅផ្ទាំងទស្សនីយភាពមកបង្អួតបងប្អូនទេប្រិមិត្តដៃខ្មែរដែលគ្រប់គ្រងគាត់ចង់ឃើញភ្នំ150ហ្នឹងបែរមុខទៅកណាហើយផ្លូវហ្នឹងវាមិនហើយវាមានទេសភាពស្រស់ស្អាតប៉ុណ្ណាទៅញោមនាំឲ្យបងប្អូនប្រជាពលរដ្ឋជនរួមជាតិយើងចង់មកលេងកំសាន្តដែរទេព្រោះនៅនឹងមានព្រៃភ្នំក្រំថ្មគួរជាទីទស្សនាយ៉ាងម៉េចដែរអានឹងគាត់អាចអញ្ជើញមកបានក្រោយពេលរឿងហេតុភេទទាំងអស់នេះវាបានចប់ទៅហើយយើងក៏នៅតែសង្ឃឹមថានឹងរົບឃើញក្នុងពេលឆាប់ឆាប់នេះតែតាមកពិតទៅបើសិនជាមិនមានភ្លៀងធ្លាក់ជាប់ជាប្រចាំទេអាចរកឃើញបាត់ហើយព្រោះគោលដៅចំណុចហ្សូនដែលគេកំណត់ជាតតាំងហ្នឹងគឺដឹងបាត់ហើយប៉ុន្តែទៅវាអត់ទាន់ដល់ដោយសារភ្លៀងវាធ្លាក់ខ្លាំងទឹកជ្រោះហូរខ្លាំងព្រៃស្រោងក្រាស់ជ្រៅមែនយើងដើរតាមផ្លូវរៀបស្មើមានបលាតិចតួចណាស់អានោះដើមឈើអោពី3ជុំអោពី3អ្នកអត់ជុំហើយខ្ពស់ខ្ពស់សលឹមសលឹមដូចខ្ញុំនិយាយប្រហែលថ្ងៃមុនចឹងតិចអស់លោកអត់ជឿបងប្អូនជនរួមជាតិតាមមកឃើញតាមភ្នែកពីកម្ពស់បាតដីរហូតដល់ចុងកំពូល100ម៉ែត្រដើមឈើខ្លះហើយដើមឈើខ្លះហើយទៀតតូចតូចទេប៉ុណ្្នឹងមកអោបមកអោបនឹងប៉ុន្តែវាប្រឹងលូតរហូតដល់កម្ពស់100ម៉ែត្រដូចគេដែរអានឹងចូលទៅក្នុងព្រៃស្រោងក្នុងណាយើងផ្ដិតបានតែពីក្រៅឃើញចុងកពូកពូហ្នឹងណាដល់យើងទាញ zoom ទៅបានឃើញអូដើមឈើមែនមែនតូចតូចទេធំធំណាស់យើងមិនអាចរកឃើញនៅក្នុងពេលខ្លីបានទេព្រោះព្រៃវាជ្រៅរាប់ម៉ឺនហិកតាដីហ្នឹងហើយវាជាផលលំបាកហើយក្នុងនោះខ្ញុំឃើញមានអាចោះកូតណានោះម្នាក់វាខមមិនមកទៀតហើយចេះចេះឥឡូវចេះចេះបាទចេះតែប៉ុណ្្នឹងឯងផ្លើអីក៏ផ្លើយ៉ាងនេះគេគ្រាន់តែធ្វើប្រឌិតរឿងឲ្យតាបានញាក់ផ្អើលមកទេតាមកាពិតណោះគេកាត់ដី4ខេតឲ្យត
ៅខាងនេះគេនោះហើយហ្នឹងហើយអាអ្នកថាហ្នឹងហើយណាចង់ឲ្យច្បោកច្បល់ចលាចលអាគេសន្តិភាពអាគេពេញលិញអាគេនៅសុបាយអាគេកំពុងតែស្ថិរភាពឯងនោះធ្វើឲ្យចលាចលបង្អាក់បន្តុចដំណើរសុខសន្តិភាពកម្ពុជាការអភិវឌ្ឍរីចម្រើនហ្នឹងហើយប្រភេទតម្រងពួកហ្នឹងហើយនេះក៏ច្បាស់ម្លេះច្បាស់ម្លេះកុំថាអីថាបានណាបងប្អូនខ្ញុំជេអាចុះក្អួតជេបានតែប៉ុណ្្នឹងហើយព្រោះអត់ចេះជេអីផ្សេងទៀតបងប្អូនអត់ឃើញខមមិនម្នាក់ពីរអ្នកដែលគេតាមយាហៅថារកគូនឹងទេព្រោះវាខមមិនអាក្រក់អាក្រក់អត់ចេញនៅលើវេទិកាទេណាចឹងអាពាក្យខ្លះក៏វាចេញបានមកដែរដូចគ្នានោះដែរខ្ញុំក៏បញ្ជាក់ប្រាប់ទៅវិញដរាបណាខ្ញុំនៅមានជីវិតខ្ញុំអាចដើរហើរបានដកស្រង់យកប្រភពព័ត៌មានបាននិយាយបានហើយសុខភាពខ្ញុំនៅល្អខ្ញុំនៅតែបន្តគោលជំហរគ្រប់គ្រងរាជរដ្ឋាភិបាលក្នុងកិច្ចការអភិវឌ្ឍដោយគ្រប់គ្រងព្រះអង្គបណ្ឌិតច័ន្ទមនីដែរណាគ្រប់គ្រងកាប់មុខអញ្ចឹងទេប៉ុន្តែបើថ្ងៃក្រោយព្រះអង្គបណ្ឌិតច័ន្ទមនីប្រែបែរទៅជាអីអីផ្សេងផ្សេងអាហ្នឹងក៏ខ្ញុំនិយាយពីព្រះអង្គដូចគ្នាល្អក៏និយាយអាក្រក់ក៏និយាយវាមានបែបផែនដូចគ្នាចឹងតែស្រាប់តែល្អសុកសុកបើទៅអាក្រក់តិចថាដៃខ្មៅលាក់ចុះនិយាយទាំងអស់និយាយដើម្បីឲ្យចម្រុងចម្រើនរីកលូតលាស់ខ្ញុំឃើញមករយៈការកន្លងមកប្រហែលថ្ងៃមុននេះសកម្មភាពចម្រុងចម្រាស់រឿងជំនឿនេះវាក្តៅកកដែរមានអាចចូលប្រកាច់ប្រកិនអ្នកចោតដាក់ស្ថានទងន់ទុកទោសដាក់គ្នាពីអ្នកនេះអ្នកនោះនៅម្ដុំយាយម៉ៅណាហើយសិតតែខ្មែរគ្នាឯងសោះមានអ្នកចូលរូបមានអ្នកដេញរូបមានអ្នកចុចចុចខាន់ឡាក់អញ្ចឹងចុះសុតតែជាខ្មែរហើយបើចង់ដង្ហែទៅតាមពុទ្ធសាសនាចង់ការពារអភិរក្សព្រលឹងបព្វបរោះដូនតាខ្មែរក្នុងជំនឿក៏ធ្វើឲ្យល្អត្រឹមត្រូវទៅទៅតាមក្បួនខ្នាតទៅវាជាការពិតណាបងប្អូនមនុស្សម្នាក់ម្នាក់អ្នកណាក៏ចង់បានដែរចង់សុខសនុកសบายក្នុងរូបភាពផ្សេងផ្សាតែបើបានមកដោយសមត្ថភាពលទ្ធភាពនិងបុណ្យកុសលរបស់ខ្លួនវាជារឿងដែលត្រឹមត្រូវហើយប៉ុន្តែបើបានមកដោយកេងប្រវ័ញ្ចចំណែកនទាឈ្នានេះខូបខិតលុបបបាត់គៀងគោបជាពិធពិធាំងសណាມັນជាសោកអស់មកជីវិតទេវាសុទ្ធតែជាទ្រពក្តៅក្រហាយយ៉ាងណាមិញយើងធ្វើជាមនុស្សម្នាក់ម្នាក់បើសិនជាគេហៅថាប្រកាន់គំនិតស្អប់គ្នាទៅវិញទៅមកវាជាសក្ខីកម្មមួយបញ្ជាក់ថាយើងកំពុងតែឈ្មោះទៅរកការលិចលង់ហើយឈ្មោះទៅរកការលិចលង់ហើយបើយើងឆ្លាញ់រាប់អានគ្នាក្នុងភេតរៈភាពដែលយើងជាបរតខ្មែរដូចគ្នាឲ្យតម្លៃគ្នាក្នុងគុណធម៌ខ្ពស់យើងលែងលបាយើងលែងមានភាពស្អប់ខ្ពើមយើងលែងមានហិង្សាព្រោះយើងចេះឆ្លាញ់គ្នាច្រើនជាងស្អប់ហ៎ចេះលើកលែងអត់ឱនយោគយល់អធិស្ឋានឲ្យគ្នានឹងគ្នាក្នុងនាមជាឈាមជ័រខ្មែរតែមួយហើយកុំប្រកាន់បពុនិយមខ្មែរក្រោមខ្មែរកដាខ្មែរលើសុទ្ធតែជាខ្មែរគ្នាយើងទាំងអស់
សតតាជាខ្មែរជនជាតិយើងទាំងអស់ជនជាតិខ្មែរសញ្ជាតិអីសញ្ជាតិទៅនៅតែជាខ្មែរឈរនៅលើទឹកដីគេក៏នៅតែជាខ្មែរស្លាប់រស់នៅក្នុងទឹកដីខ្លួនឯងក៏នៅតែជាខ្មែរនឹងណាបើសិនជាបងប្អូនឯកតោភិក្ខុអាត្មានិយមទុតិថិនិយមគិតតែពីរឿងអាក្រក់ហាក់បីដូចជាកំពុងតែប្រមូលម៉ូតលិមួកសម្រាមកខ្វក់ដាក់នៅក្នុងខួរក្បាលយើងអញ្ចឹងដែរវិច្ឆស្ពាយដូចជាសំពាយទំងន់រាប់តោនៅលើខ្លួនយើងដែលអត់ដឹងខ្លួនវាលិចលង់ទៅតាមអ្វីដែលជាគំនិតអាក្រក់របស់យើងហ្នឹងអញ្ចឹងព្រោះតែបែបហ្នឹងហ่ะមនុស្សម្នាក់ម្នាក់រស់ទៅពេលវេលាស្រែកច្រៀងស្រែកយំធ្ងោទៅហត់ហ្នឹងសឹងបានផងព្រោះទាំងហៅមើលដកអត់ដល់គ្នាណាដកដើម្បីតែជាភាសាពិបាកនិយាយស្ដាប់ហ្នឹងដកដើម្បីតែស៊ីស៊ីដើម្បីដេកដេកដើម្បីស៊ីនោះណាសុំទោសបងប្អូនចឹងខ្ញុំនិយាយនេះអត់បានខឹងអត់បានស្អប់ឬមួយក៏ចិនណាយនឹងភារកិច្ចកាតព្វកិច្ចឬក៏តួនាទីរបស់ខ្ញុំឬក៏ក្រុមការងារដៃខ្មែរ TV ទេប៉ុន្តែអ្វីដែលជាការសោកស្ដាយមនុស្សរាល់ថ្ងៃមួយចំនួនតូចត្រូវបានបាត់បង់គុណធម៌ពោពេញទៅដោយទោសៈមោហៈទំកើងខ្លួនហួសមាត់យកមេត្រប់គូតអង្គុយបាទដោយអាចារ្យណានោះណែអង្គុយខ្ពស់ជាងលោកប្រភេទពួកអស់នឹងឯងពួកអលោកនៅក្រោយខ្នងហ្នឹងវាសត្វតែអញ្ចឹងប្រពៃណីអរិយធម៌ជាតិសាសខ្មែរគេមានតាំងពីបរេបុរាណកាលតមកមកក្បាលប៉ិនប៉ិនកជើបកើតពូជពងវងតកូលម៉ែឪអស់លោកនឹងទៀតនៅចុងក្រោយចង់បំផ្លាញប្រពៃណីខ្មែរចោលណាពួកអាចុះក្អួតអស់នឹងហើយដែលវាកំពុងតែធ្វើឲ្យចលាចលកលយុគនៅក្នុងសង្គមជាតិសាសន៍ខ្មែរយើងសូមបីតែខ្ញុំមកតាមដានជោគព័ត៌មានឬធ្លាក់ឧទ្ធម្ភកិច្ចបាត់សមាជិកយោធា2រូបដែលរោគមកឃើញនេះពួកអាចុះក្អួតនឹងវាជេរថាខ្ញុំនឹងមកបង្វែងដានស្ថានភាពការជីកប្រេងហ្វូណលនៅណាទៀតពួកអាចុះក្អួតនេះវាមើលមកឃើញថាម៉េចនេះខ្ញុំកំពុងឲ្យឆ្ងល់វាបាទវាអត់ដែលគិតអីអូត្រឹមត្រូវព្យាករមកឲ្យវាត្រូវចំណុចដែលខ្ញុំធ្វើសោះហ្នឹងវាជាចោតហើយវាចូលចិត្តទាញខ្ញុំចូលទៅក្នុងឆាកនយោបាយណាខ្ញុំឲ្យអ្នកឯងទាញរហូតដល់កំពុងកស្របនឹងផែនដីទៀតក៏ទាញមិនទៅបងពួកខ្ញុំឆ្លឡាញ់ភាពយុត្តិធម៌ត្រឹមត្រូវតែខ្ញុំឆ្លឡាញ់ការអភិវឌ្ឍចម្រុងចម្រើនរុងរឿងយើងមានសន្តិភាពហើយតាយើងអាចដើរហើបានមកសេរីហើយតារោគទទួលទានបានមកសេរីហើយតាកុំឲ្យតែរំលោភបំពានបទដ្ឋានគតិយុត្តច្បាប់ជាអន្តរការតែប៉ុណ្្នឹងទៅវាលេងអីហើយយើងមានឯកជនភាពអភ័យឯកសិទ្ធិរបស់ខ្លួននៅក្នុងការរស់នៅហើយតាគ្មាននរណាគេទេថាមិនស្រឡាញ់ជាតិសាសនាព្រះមហាក្សត្រមិនស្រឡាញ់ទឹកដីទេប៉ុន្តែគាត់តែលើកតុងជ័យកម្ពុជាកម្ពុជាប៉ុណ្ណឹងមិនហៅថាស្នេហាជាតិទេខ្ញុំមិនដែលកាន់តុងជ័យលើកប៉ុន្តែប្រហែលជាខ្ញុំអាចស្នេហាជាតិជាងបបោមាត់ហើយនឹងបេះដូងដ៏ស្ដើងប្រមាណផលរបស់អស់លោកផងអស់លោកខ្លះបានអូខ្ញុំស្រឡាញ់ខ្មែរណាស់កាន់តុងជ័យកាន់អីណាហ្នឹង
សាវតាខ្មែរអីណាបានតែស្រែកឡោឡោហើយអាសូតដែលនិយាយល្អពីខ្មែរកាត់មុខបំផ្លាញដាក់ស្ថានទៅមុនទុកទោសជនប្លិចខ្មែរនេះវាក្នុងរបបនោះវាក្នុងរបបនេះម្នាក់ម្នាក់ងើបពីសម័យសង្គ្រាម3ឆ្នាំ8ខែ20ថ្ងៃមកបានរស់រៀនមានជីវិតអីត្រឹមត្រូវចិញ្ចឹមប្រពន្ធកូនប្តីជីដូនជីតាបានក្តីសុខសឹងគ្រប់គ្នាហើយបែរទៅជាគេហៅថាល្មើសគុណទៅវិញហើយទាំងដែលអកតេមកលើរូបខ្ញុំអត់ដឹងអីសោះខ្ញុំចាប់ផ្ដើមនិយាយអីបន្តិចទួយពីការងារអភិវឌ្ឍចំណងចម្ដានរុងរឿងលើកទៅសារគ្រប់ត្រួតតាណៃតិចហៅឯងលេងសិតតាអាត្រោពងអាចោគួតហៅឯងសិតតាពូអាណែបំពុលសង្គមបំវែងដានស្ថានភាពកាត់ប្រទេស3 4ឲ្យគេឃើញទេវាបង្វែងដានទៀតហើយពួកអាបង្វែងដានពួកអាត្រពងអាពួកអាចុះក្អួតឯងនឹងវាជាស្អីវិញបានមកមើលឃើញខ្ញុំបង្វែងបានអារឿងកាត់ប្តីឲ្យប្រទេសនេះប្រទេសនោះហ្នឹងហើយតិចទៀតបានណាបើនៅក្នុងស្រុកគុកបើនៅក្រៅស្រុកណែត្រូវកោតទោសជាធម៌មានដែរនឹងយោងតាមប្រសាសន៍សម្ដេចរស់នៅសុកឯងចឹងរស់នៅសុកឯងណាមិនគិតតែរឿងបង្រួបបង្រួមអភិវឌ្ឍចម្រុងចម្រើនរុងរឿងបាយតែទាញឲ្យតែខ្មែរហ្នឹងឆ្លោះគ្នាលៀបលៀបពណ៌ចាប់លៀបពណ៌ឲ្យបញ្ចូលមកណាពួកហ្នឹងវាចេះដល់ឡាយបងប្អូនខ្ញុំសូមផ្ដាំផ្ញើបងប្អូនឲ្យចេះបើបងប្អូនស្រឡាញ់រាប់រោគដៃខ្មែរបន្ទាប់ពី like follow subscribe ឲ្យស្ដាប់ដៃខ្មែរនិយាយឲ្យចប់សិនស្ដាប់ឲ្យចប់សិនមានដូចនៅក្នុងនោះខ្ញុំធ្លាប់បាននិយាយហើយដៃខ្មែរនាំមកជូនសិល្បៈកំសាន្តវប្បធម៌អប់រំចំណេះដឹងទូទៅជំនឿនិងសាសនាគាត់ថាខ្ញុំរៀងលេងសើចបន្តិចពួកអាចារ្យក្អួតហ្នឹងឃើញទេចុងក្រោយឈួតដែរគ្នាណែអញ្ចឹងបានន័យថាអត់បានដឹងសរសៃនៃមុំក្នុងខ្លឹមសារវេទិការបស់ដៃខ្មែរ TV ទេមនុស្សចូលចិត្តទៅលើតម្កើងខ្លួនឯងដាក់លើជាងអេចូលចិត្តទៅយកគូតខ្លួនឯងខ្ពស់ជាងគូតអ្នកដទៃចូលចិត្តយកមេឃរបស់អ្នកដទៃមកត្រប់គូតអង្គុយទៅខ្លួនឯងបានតែអញធំជាងគេអញធំជាងគេនិយាយអីមកគឺមានតែអញម្នាក់គត់មានអញគឺគ្មានណាហ្នឹងប្រភេទពួកមនុស្សចុះគូតទៀតបាទបងប្អូនឥឡូវនេះខ្ញុំអោះមួយវិញទៀតខ្ញុំចង់និយាយចេះនិយាយមិនបងប្អូនយើងសួរណែតើកម្លាំងបជាការពីកងកម្លាំងវរៈសនាតូចធំប្រមូលផ្ដុំគ្នារុករោយ៉ាងសស័កស្រាំនឹងតើដកថយមកវិញឬក៏សម្រុកទៅមុខមិនដកថយមកវិញទេមានតែសម្រុកទៅមុខមានតែសម្រុកទៅមុខដើម្បីនឹងបន្តបេសកកម្មរុករោឲ្យតតែឃើញហ្នឹងតាមដំណឹងដែលខ្ញុំទទួលបានណាបងប្អូនអញ្ចឹងសរុបសេចក្តីមកនៅក្នុងយុបនេះវេលាទៅមក9នេះដែលខ្ញុំបាននិទានហ្នឹងគឺមិនទាន់រកឃើញឡើយទេរកឃើញតែគោដៅកំណត់គោដៅប៉ុន្តែទៅមិនទាន់ដល់ដោយសាររាំងស្ទះដំណើរឧបសគ្គធំនោះគឺភ្លៀងគោខ្យល់កន្ត្រាក់ខ្លាំងមេឃងងឹតស្លុបជុំចិត្តអាកាសាជាពិសេសចុងមេឃព្រឹក្សានៅលើកំពូលភ្នំសង្កោះភ្នំខ្មោចនៅចន្លោះអូសោមថ្មដាហ្នឹងណាខ្ញុំថ្ងៃមិញខ្ញុំឆ្វែលជាមួយក្រុមការងាររហូតដល់ចិត្តទល់ដែនថៃ
ចំណុចអស់ទាំងនេះហើយបងប្អូនដែលវាជារឿងប្រសពជាមួយគ្នាហើយក៏រឿងហេតុការផ្សេងផ្សេងឥឡូវនេះកំពុងតែរត់ប្រណាំងគ្នាដែរហើយអ្នកខ្លះយកខ្ញុំទៅប្រៀបធៀបថាខ្ញុំនិយាយបង្វែងដានរឿងជីកព្រៃហ្វូណនថ្ងៃទី5ខែសីហានេះតាមអីចឹងបងប្អូនជួយពិចារណាមើលខ្ញុំដែលរំលឹកពីការរឿងចឹងប៉ុន្តែកិច្ចការអភិវឌ្ឍរបស់ប្រទេសជាតិយើងគ្រប់គ្រងយើងលើកតម្កើងអត់ចេះខុសទេវាចម្រុងចម្រើនដល់អនាគតកូនចៅរបស់យើងបន្តទៀតយើងគួរតែមានមោទនភាពដែលកើតនៅក្នុងប្រទេសទូបីតូចក្តីប៉ុន្តែថ្នាក់ដឹកនាំមានបេះដូងធំប្រជាពលរដ្ឋខ្មែរស្រឡាញ់បង្រួបបង្រួមសាមគ្គីជាតិមាតុភូមិក្នុងសេចក្តីថ្លៃថ្នូរល្អណាស់ណាអានឹងរឿងធំដែលយើងត្រូវគិតគ្នាលៃលោកយ៉ាងណាឲ្យវាសមភាពកុំរស់នៅក្នុងសេចក្តីប្រមាថកុំរស់នៅក្នុងសេចក្តីចណែននទីហើយស្តៀងគ្នានឹងទីសោតបងប្អូនខ្លះគំនិតរបស់គាត់គឺខ្វែងអញ្ចឹងរហូតណាគឺខ្វែងអញ្ចឹងរហូតមិនរត់ស្របទេគឺខ្វែងអញ្ចឹងរហូតណាអញ្ចឹងអត់ត្រូវគ្នាទេមួយខ្វែងមួយស្របមួយខ្វែងមួយស្របអត់ត្រូវគ្នាទេអញ្ចឹងបានខ្ញុំថាបើមិនស្រឡាញ់មិនគ្រប់គ្រងអ្វីដែលខ្ញុំបញ្ចេញវីដេអូឬក៏សម្ដីសម្ដៅរបស់ដៃខ្មែរទេអត់មានជាបញ្ហាទេណាចុងម្រាមហ្នឹងគាត់ថាឆ្វិចឆ្វិចឆ្វិចទៅផុតអស់ហើយឬក៏ប្លុកចោលទៅលេងឃើញខ្ញុំទៀតហើយវាណាស់តអស់លោកនេះច្រេញច្អិនច្អន់ហើយមើលតចប់ស្ដាប់តចប់ទីក៏មានដែរចង់ដឹងមើលអាហ្នឹងវានិយាយអីណាទៀងនឹងចង់ឆ្លោះទៅជារឿងវាកើតឡើងដោយសារសេចក្តីស្អប់គំរំគុំគួនគ្នាអ្នកឯងកំពុងទៅយកភ្លើងមកអោបជាប់ខ្លួនហើយណាភ្លើងនេះគឺភ្លើងតោសៈដុតឆេះកម្លោចខ្លួនឯងហ្នឹងអត់មានឆេះណាទេខ្ញុំអរគុណណាស់រកការរិះគន់ក្នុងន័យស្ថាបនាដោយក្រមសីលធម៌និងវិជ្ជាជីវៈប៉ុន្តែបរិះគន់មកដោយជេរបចោលអាលុះលោចម្រាយជាប់ចុងឈើសូមគិតឡើងវិញអស់លោកក៏មានកើតចេញពីប្រហោងឈើដែរអ្នកកើតចេញពីហ្សែននៃការបន្តពូជឪពុកម្ដាយរបស់អស់លោកដែរសូមកុំយកមាតាបិតានៅលោកឪពុកអ្នកម្ដាយអ្នកមានគុណរបស់ខ្ញុំមកលេងជាមួយព្រោះលោកទាំងពីរលោកជាព្រះរស់របស់ខ្ញុំជាព្រះកលោរបស់ខ្ញុំលោកមានសេចក្តីថ្លៃថ្នូរនិងគុណធម៌ខ្ពស់ដូចជាម៉ែឪរបស់អស់លោកដែរណាអ្នកមានគុណរបស់អស់លោកដែរលោកត្រូវចាំថាអស់លោកមិនមែនកើតចេញពីប្រហោងឈើទេសត្វតកើតអំពីការរួមផ្សំនៃ ஜேன ឪពុកម្ដាយបន្តពូជបានមានរូបរាងរោគឆោមឡោមពោល្អមានសពគ្រប់ស្មើសិតពេញសិតដូចគេដូចឯងកើតជាមនុស្សម្នាហើយសូមឲ្យរូបជាមនុស្សប៉ុន្តែចិត្តកុំឲ្យទៅជាសត្វដេរឆាននឹងគឺអ្វីដែលខ្ញុំចង់បាននឹងសំដៅពោឲ្យអស់លោកសូមខមមិនភាសាណាដែលមានក្រមសីលធម៌វិជ្ជាជីវៈដែលវាអាចឆ្លោះបញ្ចាំងថាកម្រិតវប្បធម៌របស់លោកអ្នកមានកម្រិតណាពូជពងវងតកោរបស់លោកអ្នកក្រាន់បើដែរតែបើសិនជាខមមិនមកសិតថាភាសាអាមឹងថ្ងៃហងជាបចៅលុះលូចវាជាសម្ដីសជាតិមយាតសពូជបុគ្គលនឹងហើយវានាំឲ្យធ្លាក់អាប់អោនកិត្តិយសដល់ប្រទេសជាតិដោយសារធនធានមនុស្សដែលបំផ្លាញអរិយធម៌វប្បធម៌ជាតិសាសនារបស់ខ្លួនឯងណានឹងឆ្លើយតបទៅបងប្អូនយើងមួយចំនួនត្រង់
ករណីហ្នឹងមានអ្នកខ្លះក៏ថាហេបងរាល់ថ្ងៃបងតាំងខ្លួនជាអីហេដើរផ្សព្វផ្សាយដូចទលំទលាយដល់ហើយអត់ដែលតាំងខ្លួនជាអធិរាជលីស៊ីមិញក្នុងរឿងចិនអីទេឬក៏ជាអ្នកខ្លាំងអីទេខ្ញុំសិតតែជាពពួកស្បែកដាចទេអត់មានអ្នកលេងកាប់ចាក់ស្បែកស្វិតអីទេឬក៏អាងសាក់អាងយុយទេអ្នកមានអភិជនអីអត់ទេក្ររបស់យើងនិយាយពីរឿងក្រខ្ញុំក្ររបស់ក្រមែនបាទរាល់ថ្ងៃសឹងតែរងកច្រកឆ្នាំបាននេះបានចេះតែខំប្រឹងប្រឹងនឹងគឺដើម្បីអីគត់គង់ជីវភាពគ្រួសារក្នុងសេចក្តីថ្លៃថ្នូរម្លោះកុំឲ្យតែលាដៃសុំគេតែប៉ុណ្្នឹងខ្ញុំរស់ជាសុខហើយជាមួយក្រុមការងារជាមួយគ្រួសារសាច់ញាតិតាមដំណើរតូននៃជីវិតប៉ុណ្្នឹងបានហើយមិនជាអភិជនទេណាចឹងនេះខ្ញុំគាត់នឹងចង់បានភាពយុត្តិធម៌មួយក្នុងនាមយើងជាមនុស្សដូចគ្នាកុំប្រកាន់ពេកពូជសាសន៍វងតកូលខ្មៅសល្អអាក្រក់បាយមកពេលឆ្អែតដូចគ្នាទេទោះមកពេលរបស់ខ្ញុំមីមកកញ្ចប់តាពីគ្រូបគ្រូបនៅក្នុងឡានហ្នឹងក៏ឆ្អែតដូចលោកអ្នកទទួលទានមកពេល1000 2 3000 10000ដុល្លារក៏ដោយក៏ឆ្អែតចូលពោះពេញមួយថ្ងៃដូចតែគ្នាទេស្អែកឡើងឃ្លានទៀតអានឹងគេហៅថាដំណើររបស់មនុស្សកុំដើមបីតែអាហារបីពេលហ្នឹងវាក្បត់មនសិការក្បត់ឧត្តមគតិឆន្ទៈបំផ្លាញអ្នកដតីដើម្បីតែបំពេញសេចក្តីត្រូវការភាពលោភលន់របស់ខ្លួនវានាំឲ្យចង្រៃវានាំឲ្យលួចលោចវានាំឲ្យសោយការធ្លាក់នរកច្រើនជាន់ទៅទៀតមិនងាយងើបកើតមកជាមនុស្សម្នានោះទេបាទបងប្អូនជនរួមជាតិអញ្ចឹងវគ្គនេះក៏ខ្ញុំសូមចូលរួមបណ្ដឹងទៀតចុះដើម្បីជាការឆ្លើយតបទៅនឹងបងប្អូនប្រជាពលរដ្ឋជនរួមជាតិយើងមួយចំនួនដែលសួរនាំពាក់ព័ន្ធទៅនឹងរឿងព្រឹត្តិការណ៍ផ្សេងផ្សេងលើអធម្មភកចៈនេះហើយមិនបាច់បង្វែរសាច់រឿងទៅណាឆ្ងាយទេអញ្ចឹងគឺខ្ញុំបាទជូនបណ្ណាគឺមានតែប៉ុណ្្នឹងឯងបើថាមានលើសនឹងទៀតអូខេខ្ញុំឆក់លវេងក្នុងពរវិញ្ញាណចុះបើណាបើថាចេញពីបបោមាត់ខ្ញុំទៅហើយខ្ញុំប្រាប់ថារឿងនេះវាអញ្ចេះដកស្រង់ចេញពីប្រពពពរមានក្រសួងការពារជាតិណាអគ្គមេវិជាការដែលបានចាត់ការតាមបទដ្ឋានគតិយុត្តនិងមុខសញ្ញារោគកោដៅអីហ្នឹងគាត់ថាម៉េចគឺអញ្ចឹងបើថាលើសនឹងទៀតខ្ញុំទទួលអត់បានព័ត៌មានគ្រប់ជ្រុងជ្រោយផ្សាយទៅសព្ទថាថ្ងៃនេះគេថាអត់ឃើញទេសព្ទថាគេផ្សាយថាឃើញហើយហើយមនុស្សនឹងបានឃើញពិតមែនខ្ញុំសូមទោសហើយលោកខ្ញុំដឹងវាអត់តានអញ្ចឹងណាបើតែជាក់ស្ដែងថ្ងៃហ្នឹងគឺអត់ទេណាអត់ទេបងប្អូនអរគុណណាបងប្អូនសូមគ្រប់ជូនពរបបងសុខសដីសេរីមង្គលវិបលសុខដល់មហាប្រសាជួបកើតមានដល់បងប្អូនជារំជាតិប្រិមិត្តរបស់ដៃខ្មែរ TV បានសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារគ្រប់មជ្ឈដ្ឋានសូមអរគុណនិងសូមគ្រប់លាបាន